្មែរផងយើងដូច្នេះអារឿងហ្នឹងយើងចង់និយាយថាអានកម្រិតកម្រិតប្រជាជនដែលរស់នៅមួយមានផលពេកនឹងក្រខ្លាំងពេកដូច្នេះអកតាទី4ហ្នឹងកតា4យ៉ាងហ្នឹងតែខ្ញុំនិយាយហ្នឹងវាជាហានិភ័យហើយវាអាចនឹងធ្វើឲ្យមកហៅថាមនុស្សដែលមានភាពឯក្រហើយខ្វះខាតអត់មានការហុកចុកហើយវាកាន់តែធ្វើឲ្យអាការៈអត់ឃ្លានរបស់ប្រជាជនហ្នឹងកាន់តែធ្ងន់ធ្ងរឡើងទៅធ្ងន់ធ្ងរឡើងទៅដោយសារតែកត្តា4យ៉ាងហ្នឹងដែលខ្ញុំបាននិយាយហ្នឹងគេរកបានគុំគុនចាស់គុនម្ចាស់គ្រប់ប្រអងនៅក្នុងសក់នឹងក្រៅនឹងព្រមទាំងសួរទុកកាន់ផងនឹងព្រមទាំងធ្វើសកម្មភាពណាចំពោះអស់លោកអស្ចារ្យប្រិយពុទ្ធបរិស័ទប្រិយមិត្តទាំងអស់នៅក្នុងសក់នឹងក្រៅដោយមន្ត្រីភាពថ្ងៃនេះគឺយើងជជែកគ្នាកហាជំនាគោលការណ៍ទី2 Zero Hunger ហ្នឹងគឺ Zero Hunger ហ្នឹងគឺបំបត្តិលោកកហៅថាបាទឃើញកាធានគឺថានឹងថ្ងៃនេះកញ្ចប់តោការទី2ថាតោការទី2នឹងវាមានដល់ទិសដៅវាតែ8ណោះទិសដៅ8ដល់ថ្ងៃនេះយកទិសដៅទី7និងទី8ដែលកញ្ចប់ហើយសិកនីកោនឹងវាមានរហូតដល់14សិកនីកោឯណោះអាសិកនីកោថ្ងៃនេះគឺយើងនិយាយអំពីគេហៅថាទី11 12 12 13 14 sorry 12 13 14គឺកញ្ចប់ដែរសិកនីកោនឹងដូច្នេះអាគោលការណ៍ទី1គេហៅថា zero hunger ហ្នឹងដល់ខ្ញុំសុំធ្វើអត្ថាធិប្បាយបន្តិចព្រោះមិនជាយយព្រោះប្រហែលថ្ងៃមុនមកទឹកមុនគឺយើងនិយាយយយប៉ុន្តែវាមិនតនេះសួរថាតើ zero hunger ហ្នឹងតើតពាក់ពាន់អ្វីខ្លះ zero hunger ហ្នឹងគឺថាគោលការណ៍ទី2របស់អង្គការសង្គមស៊ីវិលពីនិរន្តរភាពវឌ្ឍនកម្មឆាន់គឺគោលការណ៍អភិវឌ្ឍប្រកបដោយចីរភាពនេះគឺគោលការណ៍ទី2គេហៅ zero hunger ហ្នឹងzero hunger នឹងវាចប់ពាក់ព័ន្ធតែថាបើសិនជាគោលការណ៍ទី1គេហៅថា no poverty អង់គ្លេសគេប្រើពាក្យថា wavering wavering គឺ intertwine ឬគឺគេហៅថាពាក់ព័ន្ធគ្នាពាក់ព័ន្ធចំណុចទី1ពោលគាត់ចំណុចទី2ណាឧទាហរណ៍ចំណុចទី1គោលការណ៍ទី1គេហៅថាมันបំបត្តិនោះអាភាពក្រីក្របាទបើសិនអាភាពក្រីក្រនឹងវាយើងបំបត្តិបានណាបានន័យថាhunger គឺការអត់ឃ្លាននឹងបានថាកាត់បន្ថយវាកាត់បន្ថយបានហ្នឹងគឺនេះបើពាក់ព័ន្ធអាចទី1ពាក់ព័ន្ធមកទី2អញ្ចឹងហើយបើសិនជាអាចចំណុចទី1វានៅភាពធ្ងន់ធ្ងរដូចជាយើងចង់និយាយថាប្រជាជនយើងភាគច្រើននៅមានភាពក្រីក្រជាច្រើនដូច្នេះអាភាពក្រីក្រហ្នឹងហើយវានាំឲ្យទៅដល់នៅការអត់ឃ្លានអាភាពអត់ឃ្លានហ្នឹងឯងគឺនេះបើពាក់ព័ន្ធគ្នាវាពាក់ព័ន្ធវាមិនអាចចំណុចដែលគោលការណ៍ដែលយើងតាម7ហ្នឹងគឺវាពាក់ព័ន្ធទាំងអស់ហើយទី1ពាក់ព័ន្ធទាំងអស់ទី2ទៀតគឺវាពាក់ព័ន្ធនៅច្បាប់សិទ្ធិមនុស្សនិងកតកាសញ្ញាស្ដីអំពីសិទ្ធិមនុស្សដល់ទៅដែលយើងបានថ្ងៃមុនថ្ងៃមុនអីយើងបានទឹកមុនគឺយើងបានអានហើយដូចថ្ងៃនេះយើងអានបន្តទៀតដូច្នេះថ្ងៃនេះយើងនិយាយពីគោលការណ៍ទី2គឺ zero hunger ហ្នឹង zero hunger ហ្នឹងបើតាមខ្ញុំសាវជ្រាវរកឃើញគឺថាវាមានដល់ហេតុការអាកថាកតា4យ៉ាងធំធំណាតែ4យ៉ាងធំធំដែលឲ្យធ្វើឲ្យមនុស្សយើងនឹងគឺថាអត់ឃ្លានអាកតាទី1គឺចង់និយាយថា pandemic អា pandemic នេះគេចង់និយាយថាជំងឺរាតត្បាតពេលណាជំងឺរាតត្បាតហ្នឹងគឺអស់លោកលោកស្រីប្រជាពលរដ្ឋបរិស័ទទាំងអស់ហ្នឹងបានដឹងថាជំងឺរាតត្បាតនឹង COVID ទី19ហ្នឹងឯងអា COVID 19ហ្នឹងហើយគេហៅជំងឺរាតត្បាតដែររាតត្បាតទីស្គាល់ទៀតណាដូច្នេះបើសិនជាបកលដែលទទួលហានិភ័យខ្ពស់គឺនរណាខ្លះមនុស្សក្រីក្រមនុស្សចាស់ពុកម៉ាស្ត្រីមេម៉ាយឃើញទេអ្នកដែលគេហៅថា vulnerable people គេហៅថាមនុស្សដែលងាយរងគ្រោះហ្នឹងហើយមនុស្សដែលគេហៅថាអត់មានអាហារគ្រប់ចុកគ្រប់គ្រាន់ក្រីក្រហ្នឹងដូច្នេះជំងឺរាតត្បាតហ្នឹងក៏ជំងឺរាតត្បាតទូទៅយើងមានទៅទៅបានទៀតយើងក្រហើយយើងថាដល់អត់មានហូបទៅស្អាប់តែជំងឺរាតត្បាតមកវាយលុកទៀតកាន់តែក្រអន្តរហើយកាន់តែអត់ឃ្លានខ្លាំងទៀតអាហ្នឹងជាកត្តាទី1ដែលយើងមើលឃើញវាសំខាន់កត្តាទី2គឺនិយាយពីការចំនួនចំនួនគឺថាមានសង្គ្រាមណាកតកោឡាហោនៅក្នុងប្រទេសនេះកតកោឡាហោមានចំនួនផ្ទៃក្នុងស្អីក៏ដោយចំនួនប្រដាប់អាវុធចំនួនស្អីហ្នឹងអាហ្នឹងធម្មតា
ប្រទេសលើពិភពលោកប្រទេសណាក៏ដោយកន្លែងណាក៏ដោយបើសិនជាមានចំនួនហ្នឹងគឺអ្នកហានិភ័យខ្ពស់បាត់គឺអ្នកក្រណឯងហើយការអត់ឃ្លានប្រកាន់តែកើនមានឡើងទទួលកាហាថាផលវិបាកមកកើតមកអំពីកាហៅថាអាមីតរីខនហ្វ្លិកការបន្ទុះប្រឆាំងគ្នាការកាហៅថាវិបាកជ្រោះប្រកែកគ្នាផ្នែកខាងជាពិសេសគឺថាខាងអាខនហ្វ្លិកពើហឹងសាយពើហឹងសាយអាខនហ្វ្លិកហ្នឹងអាខនហ្វ្លិកចំនួនហ្នឹងចំនួនប្រដៅចំនួនស្អីហ្នឹងអាហ្នឹងចំណោមអស់មនុស្សក្រីក្រហ្នឹងប្រកាន់តែកាន់តែក្រហើយអ្នកអត់ឃ្លានកាន់តែអត់ឃ្លានទៀតចុះអត់ឃ្លានបើសិនជាមនុស្សអាប្រទេសកាសង្គ្រាមអឡោយើងមិនមានថាប្រទេសកាសង្គ្រាមមួយនឹងហាក់បបាក់ប៉ុណ្ណឹងសូមបីតាប្រទេសដតីដនៅជិតខាងប្រទេសណាដែលជាប់ពាក់ព័ន្ធរុស្ស៊ីធ្វើការរុស្ស៊ីសហប្រតិបត្តិការជាមួយប្រទេសតែកាសង្គ្រាមហ្នឹងគឺប្រជាជនកាត់បន្ថយរដ្ឋាភិបាលកាត់បន្ថយចំនួនថាការមកពីអា conflict មកពីចំនួនហ្នឹងធ្វើឲ្យការរុស្ស៊ីហ្នឹងបញ្ហាការរុស្ស៊ីហ្នឹងគឺមានការផ្លាស់ប្ដូរគេថាអន្តរភាពនៃការរុស្ស៊ីដូច្នេះតែអន្តរភាពការរុស្ស៊ីប្រទេសជាតិអន្តរភាពក្នុងសេដ្ឋកិច្ចបានប្រជាជនក្រីក្រហើយអត់មានអីហូបនោះវាកាន់តែអត់ថែមទៀតអាហ្នឹងហើយអាកត្តាទី2ក៏ចំនួនការបាក់បែកគ្រួសារអាហ្នឹងអាកត្តាទី2គឺថាគេនិយាយពី conflict ឯងអាចំនួនទី3កត្តាទី3គឺប្រែប្រួលធាតុអាកាសហេតុដូចម្ដេចគេពិភពលោកឥឡូវនេះគេយកចិត្តទុកដាក់ណាគឺការប្រែប្រួលធាតុអាកាសការប្រែប្រួលធាតុអាកាសហ្នឹងហេតុដូចម្ដេចបាននាំអស់មនុស្សក្រមនុស្សដែលអត់ឃ្លានហើយកាន់តែអត់ឃ្លានថែមទៀតហេតុដូចម្ដេចដោយមូលហេតុថាឥឡូវយើងនិយាយអំពីគេថាភាពប្រែប្រួលធាតុអាកាសបន្តិចពេលណាឧទាហរណ៍ថាបងប្អូនធ្វើសកម្មភាពសេតរៀងភ្លាមហើយសតកាទៅហើយភាពអាកាសហ្នឹងវាទៅជារាំងណែរះអត់មានទឹកឬក៏ទឹកលិចចឹងដល់ឬក៏ទៅភ្លៀងបើជោគចំគេថាភ្យុះភ្យុះភ្លៀងបើលិចជោគចំទៅគេថាបាត់ទឹកលិចហើយសួរថាបងប្អូនដាំដំណាំបានទេអត់បានទេបងប្អូនធ្វើស្រែបានទេអត់បានទេព្រោះអាហ្នឹងគេហៅថា climate change អាប្រែប្រួលធាតុអាកាសឯងហើយបើសិនជាឧទាហរណ៍ថាប្រែប្រួលធាតុអាកាសហ្នឹងវាអត់មានហើយទៅតាមការស្រាវជ្រាវរបស់យើងការប្រែប្រួលធាតុអាកាសហ្នឹងវាមានគ្រប់បែបសំខាន់វាវាច្រើនណាភ្យុះសង្កេរមានកាហៅថាទឹកចំនួនទឹកចំនួនហ្នឹងហើយការីងស្ងួតហើយមានទាំងខ្យល់កបិតបូងហើយមានទាំងកាហៅថាអាហ្នឹងវាលើឆេះព្រៃអីលើឆេះព្រៃគ្រប់សពយ៉ាងដូចនេះអាហ្នឹងវាគ្រោះធម្មជាតិអាគ្រោះធម្មជាតិហ្នឹងវាចាក់ថាវាជាខ្លាំងមិនឆេងទៅហើយហើយខ្លាំងមិនឆេងហ្នឹងហោថ្ងៃហ្នឹងពិភពលោកគេកំពុងតែយកចិត្តទុកដាក់ពិសេសប្រទេសអូស្ត្រាលីហ្នឹងគេផ្ដល់$222 លានដុល្លារហ្នឹងដើម្បីគឺវាប្រោតអឡងអារម្មណ៍ទីប្រារម្ភទីចង់ប្រារម្ភទៅលើអាខ្លាំងមិនឆេងនឹងឯងប្រារម្ភទៅលើកាហៅថាព្រមហន្តរាយព្រមហន្តរាយភាពបំរែបំរួលប្រែប្រួលធាតុអាកាសនឹងឯងដែលគេប្រោតទៅឲ្យរដ្ឋបាលយូរ222លានដុល្លារក្នុងឆ្នាំហ្នឹងណាដើម្បីគីធ្វើដើម្បីគីធ្វើអនុវត្តនៅបោះនំស្រ័យខ្លះឲ្យចំពោះកាហៅថាប្រែប្រួលធាតុអាកាសអាហ្នឹងជាកត្តាទី3ដល់កត្តាទី4គេចង់និយាយអំពីកាហៅថាវិសមភាពរបស់ប្រជាជននៅក្នុងស្រុកពេលណាគេនិយាយវិសមភាពហ្នឹងគេចង់និយាយថាកម្លាតអ្នកមាននិងអ្នកក្រណាហើយកម្លាតអ្នកមាននិងអ្នកក្រហ្នឹងណាណាក្រទៅគូទៅអត់ភ្លេងក៏អត់ភ្លេងខ្លាំងទៅហើយដល់អ្នកណាមានក៏មានទៅអាហ្នឹងក៏ពពកទៅក៏ពពកទៅពីព្រោះអាហ្នឹងគេថាវិសមភាពនៃការរស់នៅរបស់ប្រជាជននៅក្នុងស្រុកខ្ញុំមកទីហោះលើកឡើងប្រជាជនកម្ពុជាយើងជាពិសេសគឺខ្មែរក្រមយើងណាខ្មែរក្រមយើងបើយើងនិយាយពីអំពីកាហៅថាអាកម្លាតកម្លាតរពោរវាំងជាតិសាសន៍ដតីជាមួយនឹងខ្មែរក្រមខ្មែរក្រមយើងអត្រាអ្នកក្រីក្រអត្រាអ្នកអត់ឃ្លានអ្នកក្រនឹងសឹងអានោះក្រមបន្តស្ទើរតែនៅក្រមបន្តកាហៅថាពិភពលោកហើយគឺខ្មែរក្រមយើងដូច្នេះអារឿងហ្នឹងយើងចង់និយាយថាកម្លាតកម្លាតប្រជាជនដែលរស់នៅមួយមានផងពេកនឹងក្រខាងពេកដូច្នេះអាកតាទី4ហ្នឹងកតា4យ៉ាងហ្នឹងតែខ្ញុំនិយាយហ្នឹងវាជាហានិភ័យហើយវាអាចនឹងធ្វើឲ្យមកហៅថាមនុស្សដែលមានភាពក្រីក្រហើយខ្វះខាតអត់មានការហូបចុកហើយវាកាន់តែធ្វើឲ្យអាការអត់ឃ្លានរបស់ប្រជាជនហ្នឹងកាន់តែធ្ងន់ធ្ងរឡើងទៅធ្ងន់ធ្ងរឡើងទៅដោយសារតែអាកតា4យ៉ាងហ្នឹងដែលខ្ញុំបាននិយាយហ្នឹងដូច្នេះកតា4យ៉ាងហ្នឹងគឺវាសំខាន់ណាស់យើងត្រូវយល់បរិបទរបស់វាថាតើយ៉ាងម៉េចហើយថ្ងៃនេះយើងចង់និយាយពីគឺដាវទី7និងគឺដាវទី8ថាគឺដាវទី7និងគឺដាវទី8ហ្នឹងអាទី7ហ្នឹងគេចង់និយាយអំពីគេហៅថា
ទី7ទីដៅទី7ហ្នឹងគេចង់និយាយអំពីការបំការការពារការការពារនៅកហោថាអឺកហោថាកលែងការបំរាមនៅកលែងការដែលនាំទីនាំយកផ្នែកប្រតិកម្មផ្នែកប្រតិកម្មគឺផ្នែកប្រតិកម្មហ្នឹងគេក្នុងនោះគេលើកឡើងអាគោលការណ៍ទីដៅទី7ហ្នឹងគេចង់និយាយអំពីកហោថាដូហាដូហារោនពេលហ្នឹងពិភពលោករដ្ឋមន្ត្រីដែលកហោថាមន្ត្រីឬប្រទេសណាមួយដែលជាកហោថាជា membership ជាសមាជិកភាពរបស់អង្គការហត្ថលេខាព្រឹត្តិការណ៍ពិភពលោកកហោថា WTO ហ្នឹងណា2001ហ្នឹងគេជួបទីនៅទីក្រុងដូហាហើយគេនិយាយពីពាក់ព័ន្ធនៅរឿងគេពេលនោះគេរដ្ឋមន្ត្រីដែលការពៀបរដ្ឋមន្ត្រីបរទេសហ្នឹងដែលជាសមាជិកភាពរបស់ WTO ដែលគេប្រជុំនៅទីក្រុងដូហាកាប្រទេសកាតាហ្នឹង2001ហ្នឹងគេនិយាយអំពីគេចង់និយាយពី low trade barriers a low trade barrier នេះគេចង់និយាយថាគេចង់ឲ្យប្រទេសដែលជាសមាជិករបស់ WTO ហ្នឹងអង្គការពិភពលោកពាណិជ្ជកម្មពិភពលោកហ្នឹងធ្វើម៉េចប្រទេសរុស្ស៊ីហ្នឹងធ្វើម៉េចឲ្យដកនៅអាការបំរាមខ្លះអូបន្ធូរបន្ថយអានោះបន្ថយបំរាមពាណិជ្ជកម្មណាពាណិជ្ជកម្មបន្ធូរបន្ថយពាណិជ្ជកម្មដើម្បីងាយដឹកទំនិញជិងចូលអរិថាឧទាហរណ៍ប្រទេសណាដែលគេអ្នកមានគេអាចពេញគេហៅថា import ចូលឬក៏ export ជិងទៅហ្នឹងអាការ export import ហ្នឹងគឺថាវាពួកយ៉ាងម៉េចឲ្យងាយស្រួលស្រួលឲ្យដកពន្ធខ្លះរបស់ហ្នឹងបើឈន់ធួរប្រព័ន្ធហ្នឹងស្អីស្អីក៏ដោយហ្នឹងឯងប្រៀបពាក់ព័ន្ធឬរឿងគេហៅថាតម្លៃទីផ្សារបើឡើងពោះកពួកអាទីផ្សារឡើងកពួកនេះតម្លៃទីផ្សារឡើងកពួកនេះមនុស្សដែល52ធំបាត់គឺមនុស្សកាអ្នកក្រមនុស្សកាវ៉ាន់រូវ៉ាន់រូក្រុមនេះគឺថាអ្នកមនុស្សចាស់ស្ត្រីមេម៉ាយកូនក្មេងមនុស្សអត់មានការងារធ្វើមនុស្សប្រភេទហ្នឹងគឺងាយរួមគ្រោះទាំងអស់ពេលដាក់តម្លៃបើឡើងពោះដូច្នេះអា WTO កាលពី2001ហ្នឹងកាហៅថាដូហាទីក្រុងដូហាពេលនោះគេនិយាយអារឿងហ្នឹងចំណុចទី7ទីដៅទី7គេនិយាយចំណុចហ្នឹងទីដៅទី8គេចង់និយាយអំពីកាហៅថាកលែងគេនិយាយអំពីកាហៅថាម្ហូបអាហារឬចំណីអាហារណាមួយក្រោយហ្នឹងគេនិយាយទីផ្សារលោកទីផ្សារពិភពលោកទីផ្សារពិភពលោកគេចង់និយាយពីតម្លៃអាតម្លៃហ្នឹងគឺគេមិនចង់ឲ្យមានតម្លៃហ្នឹងបើខ្ពស់ពេកពួកគាត់ដូច្នេះនៅក្នុងហ្នឹងសេចក្ដីក៏ទី12 13 14ហ្នឹងទី12 13 14ហ្នឹងគេនិយាយហ្នឹងគេនិយាយរឿងថាឥឡូវសៀវ12 13 14 12គេនិយាយអំពីគេហៅថាការប៉ាន់ប្រមាណនៅការកលែងគេហៅថានៅការផលិតផលការផលិតផលប្រសពទី2គេនិយាយថា export subsidy គេនិយាយថាចំណុចទី10បួនហ្នឹងអត់13ហ្នឹងគេចង់និយាយអំពីឧបត្ថម្ភធនចំពោះកហៅថាអាការធ្វើការនាំឧស្សាហកម្មកម្មហ្នឹងផលិតកម្មហ្នឹងផលិតកម្មផ្នែកពីឧស្សាហកម្មហ្នឹងខ្សែសង្ការកសិកម្មហ្នឹងគេទីតកៅហើយនឹង14ហ្នឹងគេចង់និយាយអំពីសិកនេតទី14ហ្នឹងគេនិយាយអំពីភាពទម្លាក់តម្លៃវាខុសពីខុសពីតម្លៃដើមឧទាហរណ៍ថាវាពុះពេកវាទៀតពេកចឹងណាអាចចំណុចហ្នឹងហើយគេចង់ឲ្យអាតម្លៃ export ជីងតោហ្នឹងធ្វើម៉េចប្រទេសដែលទីជាសមាជិកវិញហ្នឹងឲ្យ control អាតម្លៃហ្នឹងឲ្យមានទីផ្សារឲ្យវាគួរសមដើម្បីយ៉ាងម៉េចដើម្បីប្រជាជនពួកតម្លៃពុះពេកទៅវាប៉ះបល់ដល់ប្រជាជនដែលគេរស់នៅក្នុងស្រុកហ្នឹងតម្លៃឡើងកាប់ដោហើយដូចស្រួលតែយើងមានលុយក្រោនមានលុយតែហើយយើងវាជាមនុស្សរងគ្រោះហានិភ័យខ្ពស់ទៀតមានហានិភ័យខ្ពស់ទៀតវាកាន់តែរងគ្រោះមិនថាទៀតហើយដូច្នេះថ្ងៃហ្នឹងយើងចង់និយាយចំណុចអស់ហ្នឹងហើយក៏វាពាក់ព័ន្ធដែរវាពាក់ព័ន្ធណារឿងបើតាមដែលតាមស្ថិតិដែលយើងនិយាយបាទបានពី95រហូតដល់ពីក្នុងពិភពលោកយើងតាំងពី2022ហ្នឹងពីសន្តិឋានដែរគាត់2022លើហើយ2ឆ្នាំមុនហ្នឹងវាមាន735លាន735លានមនុស្សដែលកំពុងតែប្រឈមមុខអនុកាហកកាអត់ឃ្លានវាស្មើនឹង9កណ្ដាក់សញ្ញា2នៃពិភពលោកប្រជាជនពិភពលោកកំពុងតែប្រឈមមុខនឹងការអត់ឃ្លានហ្នឹងឯងដូច្នេះអារឿងហ្នឹងអាកោអត់ឃ្លានហ្នឹង
ពេលនោះគេថាបើសិនយើងនិយាយពីថាចោះសួរថាប្រទេសលើភពលោកធ្វើឲ្យខ្លះដែលអាចបំបីក៏ហៅថាលើកកម្ពស់នៅការធ្វើម៉េចកម្អុយប្រជាជននោះអត់ព្រះថាពេកហ្នឹងក្នុងនោះគេនិយាយអំពីក៏ហៅតាម foreign direct investment អា foreign direct investment ហ្នឹងគេថាប្រទេសមួយហ្នឹងគេអាចទៅធ្វើដាក់មិនដាក់ទុនផ្ទាល់ចំពោះប្រទេសក្រៃក្រណាមួយគេចង់ធ្វើគេថារោងចក្រទៅធ្វើរោងចក្រផលិតផលស្អីមួយដូចថាប្រទេសយើងអូស្ត្រាលីទៅដាក់ប្រដាក់ទុននៅណាចឹងនៅប្រទេសណាមួយចឹងអាហ្នឹងអា foreign direct investment ហ្នឹងគឺគេធ្វើហ្នឹងចឹងហើយអា foreign aid ហ្នឹងបើក្នុងនោះអា foreign aid ពេលដែល2000អាសតវត្សគេហៅថា MDG Millennium Development Goal ហ្នឹងនៅពេលនោះប្រទេសលើភពលោកហ្នឹងគេចែកជីងជាជំនួយនោះមាន4ជំនួយឯណោះទៅដល់បោកប្រទេសអ្នកមានតោះដល់កោអាជំនួយទី1គេនិយាយថា social infrastructure អីហ្នឹងជំនួយផ្នែកកហៅតាមinfrastructure ហ្នឹងគឺថាហេដ្ឋារចនាសម្ព័ន្ធសង្គមជំនួយហេដ្ឋារចនាសម្ព័ន្ធសង្គមជំនួយទី2គេហៅថាជំនួយមិនមែនជាដាក់បណ្ដាក់ទុនមិនដាក់ទុនអាជំនួយទី3គឺជំនួយបណ្ដាក់ទុនជំនួយទី4គឺជំនួយទៅលើកសិកម្មព្រៃរុក្ខាប្រមាញ់និងនេសាទព្រៃឈើរុក្ខាប្រមាញ់និងនេសាទដូច្នេះអាចំនួនទាំង4ហ្នឹងពីមុនគេតែងតែធ្វើដើម្បីនឹងគេហៅថា improve ដើម្បីនឹងកែលម្អធ្វើឲ្យល្អឡើងនៅការបំបត្តិនៅភាពអត់ឃ្លានហើយនឹងបំបត្តិនៅអាភាពក្រីក្រអាចំនួនទាំង4ហ្នឹងពី MDG Millennium Development Goal ហ្នឹងគឺវាមានអាចំនួនអស់ហ្នឹងជំនួយអស់ហ្នឹងគេតាមផ្គុំជាមួយនឹង foreign direct investment foreign direct investment ហ្នឹងគឺដោយសារផ្គុំជាមួយនឹងហើយបានធ្វើសហការទៅវាអាចកាត់បន្ថយនៅកម្រិតកហោតអ្នកមានអក្រក់ហើយព្រមទាំងកហោតលើកកម្ពស់នៅការរស់នៅរបស់ប្រជាជននៅលើពិភពលោកអាចជំនួយអស់ហ្នឹងដូច្នេះជំនួយអស់ហ្នឹងខ្ញុំជឿថាវានៅក្នុងនៅពេលបច្ចុប្បន្នក៏នៅមានដល់ហើយប្រទេសហើយនៅក្នុងនោះបើសិនយើងយកស្ដាយទេបានប្រទេសវៀតណាមក្នុងឆ្នាំនេះប្រទេសអូស្ត្រាលីដែលគេជំនួយផ្នែកខាងជំនួយតោថាវិការខ្លះខ្លះហ្នឹងវាមានអាហ្នឹងក្រៅពីកាហៅថាខ្លាមីឆេងហ្នឹងអាខ្លាមីឆេងគឺដឹងហើយដឹងដល់222,000222,000,000+កន្លះឯណោះអាហ្នឹងនិយាយដូច្នេះបើតាមដែលជំនួយរបស់អូស្ត្រាលីដែលគេផ្ដល់ទៅឲ្យប្រទេសដទៃក្នុងនោះមានប្រទេសវៀតណាមជាដើមក្នុងឆ្នាំហ្នឹង95.7%ក្នុងឆ្នាំហ្នឹងអាហ្នឹងនិយាយក្រៅមិននិយាយរឿងអា8ទេកាសទេអាហ្នឹងក៏ជំនួយហើយជំនួយតោះហ្នឹងអាជំនួយហ្នឹងមិនមានទៅស្អីខ្លះជំនួយហ្នឹងអូស្ត្រាលីនេះគេចង់លើកដំកើងអាជំនួយដែលគេធ្វើទៅបរទេសហ្នឹងតែប្រហែលហ្នឹងគេលើកដំកើងទី1គេចង់លើកដំកើងនៅកាសថាបំបត្តិនៅភាពក្រីក្រអាគោលការណ៍ទី1គោលការណ៍ទី5គេចង់បំបត្តិនៅកាសគេលើកកម្ពស់នៅ gender equality អាសមភាពនៃកាហៅថារវាងប្រុសនិងស្រីគម្រិតប្រុសស្រីហ្នឹងនឹងគេលើកកម្ពស់អាហ្នឹងគោលការណ៍ទី5ដល់គោលការណ៍ទី8នេះគេចង់ជួយអភិវឌ្ឍជួយលើកស្ទួយនៅប្រទេសដែលក្រីក្រហ្នឹងឲ្យមានកាហៅថាកំណើនសេដ្ឋកិច្ចល្អហើយនឹងការងារការងារសំរុំដល់ប្រជាជនហើយនឹងអាគោលការណ៍ទី10ទី9ហ្នឹងគេចង់និយាយពីគេហៅថាហេដ្ឋារចនាសម្ព័ន្ធនឹងការប្រតិណៃព្រមទាំងឧស្សាហកម្មគេចង់លើកកម្ពស់អាគោលការណ៍ហ្នឹងនេះជំនួយរបស់អូស្ត្រាលីណាទៅប្រទេសវៀតណាមក៏ដែរទៅប្រទេសដទៃទៀតហើយគោលការណ៍ទី11គេនិយាយពីគេហៅថាទីក្រុងនិងសហគមន៍ប្រកបដោយចិត្តភាពហើយទី13គេនិយាយពី climate change ឃើញអា climate change អា climate action ហ្នឹងគឺដែល222លានកន្លះហ្នឹងដែលអូស្ត្រាលីសម្រាប់តែអូស្ត្រាលីមួយហ្នឹងអូស្ត្រាលីឲ្យស្រុកវៀតណាមហ្នឹងគឺថាវាពាក់ព័ន្ធនឹងរឿងអា goal ទី13ហ្នឹងឯងអាទិសដៅទី13អា climate change ហ្នឹងណាដូច្នេះជំនួយរបស់អូស្ត្រាលីតោហ្នឹងគេមានទី1គេលើកដំកើងគេចង់ improve គេលើកកម្ពស់នៅអាគោលការណ៍ទី1ទី5ទី8ទី9ទី11ទី13ឃើញអាលុយគេជួយតោហ្នឹងដូច្នេះគឺតរដ្ឋអូស្ត្រាលីហ្នឹងគេជួយបោះតបអត់ទេតែ investment តាមអ្វីដែលគេធ្វើទៅបានហ្នឹងលទ្ធភាពធ្វើទៅបានហ្នឹងគឺគេចង់លើកដំកើងនៅគេហៅថាអ្វីដែលយើងកំពុងតែនិយាយថា
sustainable development goal នឹងឯងទាំង17ក្នុងនោះវាមានប្រហែល1 2 3 4 5 6 6 goal ឯណា6ទិសដៅឯនោះដែលអូស្ត្រាលីចង់ចង់លើកកម្ពស់អនុវត្តដូច្នេះរឿងហ្នឹងនេះជាការរ៉ែដាប់យយចំពោះទិសដៅទី2គោលការណ៍ទី2នឹងទិសដៅទី7 8ហើយក្នុងនោះវាមានកាហៅថាបើសិនជាយើងនិយាយអំពីពាក់ព័ន្ធរឿងកតកាសញ្ញាក្តីឬសេចក្តីប្រកាសរបស់អង្គការសិទ្ធិអំពីសិទ្ធិមនុស្សក្តីគឺវាមានក្នុងហ្នឹងគឺវាមានកាហៅសេចក្តីប្រកាសស្ដីអំពីសិទ្ធិមនុស្សហ្នឹងមានត្រាទី28គេនិយាយរឿងហ្នឹងពាក់ព័ន្ធនៅរឿងការសហប្រតិបត្តិការនាំយីងនាំចូលហ្នឹងណាហើយ International Convention on Economic Social and Cultural Rights គឺកតកាសញ្ញាអន្តរជាតិស្ដីអំពីសិទ្ធិសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌មាត្រាទី2 1 2.1 2.1 11.2 អាហ្នឹងគេនិយាយអំពីពាក់ព័ន្ធធ្វើការធ្វើសហប្រតិបត្តិការអន្តរជាតិនាំពីនាំចូលរឿងម្ហូបអាហារស្អីហ្នឹងគាត់គាត់ថាអញ្ចឹងដូច្នេះអាហ្នឹងខ្ញុំមិនចង់អានទៀតអូពីពួកអាហ្នឹងខ្ញុំសរុបទេសក្តីយោៗទៅដូច្នេះអាគោលការណ៍ហ្នឹងគឺវាពាក់ព័ន្ធនៅសិទ្ធិមនុស្សទាំងអស់ឃើញដូច្នេះអាការងារដែលយើងនិយាយពីកាហៅតាការអភិវឌ្ឍប្រកបដោយជារាភិបហ្នឹងគឺវាពាក់ព័ន្ធក្នុងកតកាសញ្ញានិងសេចក្តីប្រកាសស្ដីពីសិទ្ធិមនុស្សទាំងអស់វាពាក់ព័ន្ធដូចខ្ញុំបានរាយរ៉ាប់មកអញ្ចឹងបើអញ្ចឹងយ៉ាងនេះទេគឺខ្ញុំអានមួយដល់ខ្លីទៅចុះទីសិទ្ធិរបស់កុមារចុះសិទ្ធិកុមារហ្នឹងគេហៅថាត្រង់ទី242ទី24 PC ហ្នឹងគេចង់និយាយថា to combat disease and malnutrition including within the framework of primary health care through into alia the application of valuable technology and through the provision of adequate nutritious foods and clean drinking water taking into consideration the danger and the risk of environmental pollutions អានឹងគេចង់និយាយគេចង់និយាយរឿងពាក់ព័ន្ធដូចជាការមាត្រាទី24មាត្រាទី24 C នេះ PC នេះគេចង់និយាយនឹងពាក់ព័ន្ធការថែទាំសុខភាពរបស់កុមារការថែទាំសុខភាពរបស់កុមារហើយក្នុងនោះគេថាមានទឹកស្អាតហើយនឹងកន្លែងដែលហៅថាបរិស្ថានបរិស្ថានការរស់នៅរបស់គុំក្មេងហ្នឹងធ្វើឲ្យមានបរិស្ថានល្អយ៉ាងនេះនឹងបញ្ចប់ពាក់ព័ន្ធអាហ្នឹងខ្ញុំអានហ្នឹងខ្ញុំអានតែកាហៅថាកតកាសញ្ញាស្ដីអំពីសិទ្ធិកុមារហ្នឹងខ្ញុំមិនតន់អានហឹងសេចក្តីប្រកាសរបស់អង្គការជាស្ដីអំពីកាហៅថាកន្លែងសិទ្ធិមនុស្សហ្នឹងខទី25ក្តីខទី28ក្តីអាហ្នឹងខ្ញុំបានអានពីមុនមកហើយនឹងសេចក្តីប្រកាសគឺកតកាសញ្ញាអន្តរជាតិស្ដីអំពីសិទ្ធិសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌ទី21 11.2 ហ្នឹងអាហ្នឹងយើងបានអានទឹកមុនហើយអស់ដូច្នេះចំណេះអីឬខ្ញុំសូមសង្ខេបដោយខ្លីប៉ុណ្ណឹងទុកយើងនេះទៅឲ្យលីសង្កាន់គាត់ជាអ្នកធ្វើការបើនិយាយបន្តទៀតក្រោយពីខ្ញុំបាត់សូមបញ្ចប់ដោយខ្លីប៉ុណ្ណឹងបាទ